មនុស្សប្រុសស្រីណាដែលកើតថ្ងៃទី13គឺជាមនុស្សរៀងម៉ឹងម៉ាត់ដាច់ខាតបន្តិចហ៊ានប្រឈមមុខជាមួយនឹងបញ្ហាធំធំចូលចិត្តអង្គុយសង្ឈឹងគិតវែងឆ្ងាយហើយមិនសូវបាននៅសំណុកទេច្រើននឿយបន្តិចនឹងចូលចិត្តធ្វើការអីរហ័សរហួនមិនចូលចិត្តភាពស្ពឹកស្ពន់យឺតយ៉ាវចូលចិត្តថាធ្វើអីមានការរវេះរវៃរហ័សលឿន